ជនសង្ស័យក្នុងករណីចាប់ជំរិតក្មេងប្រុសម្នាក់ ជនសង្ស័យក្នុងករណីចាប់ជំរិតក្មេងប្រុសម្នាក់ត្រូវបានកងរាជអាវុធហត្ថខេត្តកណ្ដាលបញ្ជូនទៅកាន់តុលាការនៅព្រឹកមិញនេះបើតាមលោកឧត្តមសេនីយ៍ត្រីសំតុលាមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលបានឲ្យដឹងថាជនសង្ស័យរូបនោះមានឈ្មោះសុះរ៉ាណូភេទប្រុសអាយុ22ឆ្នាំមានមុខរបរជាអ្នករត់ដុបចំណែកជនក្នុងគ្រួដែលត្រូវគេចាប់ជំរិតមានឈ្មោះតាំងសហតីភេទប្រុសអាយុ10ឆ្នាំរស់នៅភូមិពោតតូចឃុំកំពង់លួងស្រ
ករណីចាប់ជំរិតនេះគឺបានកើតឡើងកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2016ដោយជនសង្ស័យបានដឹកក្មេងប្រុសរងគ្រោះយកទៅលាក់ទុកនៅម្ដុំផ្សារដំថ្កូវដោយប្រាប់ក្មេងប្រុសរងគ្រោះថាឪពុកម្ដាយរបស់ពួកគេត្រូវទៅតាមខេត្តបន្ទាប់មកជនសង្ស័យក៏បានទូរស័ព្ទទៅឪពុកម្ដាយក្មេងប្រុសរងគ្រោះនោះ ដល់ជំរិតទីប្រាក់ចំនួន3លានរៀលប៉ុន្តែឪពុកម្ដាយក្មេងប្រុសនោះបានចរចាឲ្យប្រាក់ចំនួន2លានរៀលបន្ទាប់មកដោយមានការសហការយ៉ាងល្អសមត្ថកិច្ចបានដាក់ពង្រាយកម្លាំងឃ្លាំមើលតាមកន្លែងដកប្រាក់វិញនិងតាមដានលេខទូរស័ព្ទរហូតឈានទៅដល់ខាត់ខ្លួនជនសង្ស័យបាននៅថ្ងៃទី17ខែកុម្ភៈបន្ទាប់ពីជនសង្ស័យបានមកដកប្រាក់ ក្នុងការចាប់ខ្លួននោះសមត្ថកិច្ចក៏ដកហូតបានម៉ូតូ1គ្រឿងម៉ាកត្រីមសេ125ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1AF4254 មួយគ្រឿងផងដែរ